បញ្ចុះ cholesterol តាមបែបធម្មជាតិការបញ្ចុះ cholesterol តាមបែបធម្មជាតិអាចសម្រេចទៅបានតាមរយៈការផ្លាស់ប្ដូររបៀបរស់នៅផ្សេងផ្សេងការកែប្រែរបបអាហារនិងការប្រើប្រាស់រុក្ខជាតិសុទ្ធខាងក្រោមនេះគឺជាវិធីធម្មជាតិដ៏មានប្រសិទ្ធភាពដើម្បីជួយបញ្ចុះ cholesterol ទី1របបអាហារដែលជួយឲ្យមានសុខភាពល្អគេសង្កត់ធ្ងន់ទៅលើអាហារដែលមាននៅលើរុក្ខជាតិរួមបញ្ចូលជាមួយទៅនឹងផ្លែឈើបន្លែគ្រាប់ធញ្ញជាតិជាច្រើនដែលមាននៅក្នុងរបបអាហាររបស់លោកអ្នកខ្លាញ់ដែលល្អសម្រាប់សុខភាពបេះដូងយើងត្រូវជ្រើសរើសប្រភពនៃខ្លាញ់ដែលជួយឲ្យសុខភាពបេះដូងរបស់យើងល្អដែលនៅក្នុងនោះមានដូចជានៅក្នុងផ្លែប័រប្រេងអូលីវគ្រាប់ធញ្ញជាតិដែលអាចជួយកាត់បន្ថយជាតិខ្លាញ់ឆ្អែតបានជាតិសរសៃ fiber ផ្ដោតទៅលើអាហារដែលមានជាតិសរសៃខ្ពស់ដែលវាមាននៅក្នុងសណ្ដែកផ្លែឈើ berry oat របស់ទាំងនេះវាអាចជួយកាត់បន្ថយកម្រិត cholesterol LDL ដែលមាននៅក្នុងខ្លាញ់អាក្រក់បានទី2ធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ការហាត់ប្រាណជួយសរសៃនៃឈាមបេះដូងចូលរួមសកម្មភាពដូចជាការដើរលឿនរត់ជិះកង់ឬក៏ហែលទឹកទាំងនេះគឺជាសកម្មភាពដើម្បីបង្កើនសុខភាពបេះដូងនិងកាត់បន្ថយ cholesterol ដែលមាននៅក្នុងចរន្តឈាមបានល្អហើយព្រមទាំងធ្វើលំហាត់ប្រាណលំហាត់កម្លាំងដើម្បីជួយបង្កើនសាច់ដុំឲ្យធំនិងជួយការរំលាយអាហារឲ្យបានល្អផងដែរទី3រក្សាទម្ងន់ឲ្យបានល្អការគ្រប់គ្រងទម្ងន់គឺជាការសម្រកទម្ងន់ដែលលើសជាពិសេសនៅជំវិញពោះវាអាចជួយបង្កើន cholesterol HDL ដែលមាននិងកាត់បន្ថយហានិភ័យនៃជំងឺបេះដូងទី4ឈប់ជក់បារីការឈប់ជក់បារីធ្វើឲ្យកម្រិត cholesterol ដែលល្អ HDL និងកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងផងដែរទី5កំណត់ការទទួលទានគ្រឿងស្រវឹងមិនថាការផឹកនៅក្នុងកម្រិតតិចឬក៏មធ្យមបើអ្នកពិសារគ្រឿងស្រវឹងត្រូវផឹកនៅក្នុងកម្រិតមធ្យមការទទួលជាតិអាល់កុលច្រើនពេកអាចបណ្ដាលឲ្យកម្រិតទ្រីគ្លីសេរីតដែលនឹងចូលរួមចំណែកទៅដល់ការឡើងកូលេស្តេរ៉ុលខ្ពស់ផងដែរទី6រុក្ខជាតិបែបប្រសុទ្ធខ្ទឹមសខ្ទឹមសអាចមាននីតិជួយកាត់បន្ថយកម្រិត cholesterol និងកាត់បន្ថយសម្ពាធឈាមយើងអាចបន្ថែមខ្ទឹមសស្រស់ទៅក្នុងអាហាររបស់យើងជាប្រចាំថ្ងៃបានផងដែរតែបេតុងមានសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចធ្វើឲ្យប្រសើរឡើងនៅកម្រិត cholesterol និងលើកកម្ពស់សុខភាពបេះដូងឲ្យកាន់តែមានសុខភាពល្អទី7ខ្លាញ់ Omega 3អូមេហ្គា3ភាគច្រើនគឺជាពពួកខ្លាញ់ត្រីហើយត្រីទាំងអស់នោះដែលមានខ្លាញ់មានដូចជាត្រីសាល់ម៉ុនត្រីសាល់ឌីនហើយអ្នកទាំងអស់គ្នាអាចទទួលទានត្រីសាល់ម៉ុនឬក៏ត្រីសាល់ឌីននេះជាអាហារបំពន់ខ្លាញ់ត្រីដើម្បីទទួលបានខ្លាញ់អូមេហ្គា3ទី8គ្រប់គ្រងភាពតានតឹងរបស់លោកអ្នកការកាត់បន្ថយ stress យើងអនុវត្តសកម្មភាពបំបាត់ stress ដូចជាការធ្វើ yoga ធ្វើសមាធិលំហាត់ដកដង្ហើមជ្រៅជ្រៅដើម្បីកាត់បន្ថយកម្រិត cholesterol ទី9កំណត់ជាតិស្ករកាត់បន្ថយការទទួលទានជាតិស្ករកំណត់អាហារនិងភេសជ្ជៈដែលមានជាតិស្ករបន្ថែមខ្ពស់ពីព្រោះសារធាតុទាំងនេះវាជាឥទ្ធិពលអវិជ្ជមានដល់កម្រិត cholesterol និងសុខភាពទូទៅរបស់យើងទី10ការពិនិត្យសុខភាពជាប្រចាំតាមដានកម្រិត cholesterol របស់អ្នកជាប្រចាំតាមរយៈការធ្វើតេស្តឈាមនិងពិគ្រោះយោបល់ជាមួយអ្នកផ្ដល់សេវាថែទាំសុខភាពដើម្បីតាមដានវឌ្ឍនភាពសុខភាពរបស់អ្នកនិងកែសម្រួលរបៀបរស់នៅរបស់អ្នកតាមដំណើរការវិធីសាស្ត្រធម្មជាតិទាំងនេះអ្នកអាចកាត់បន្ថយកម្រិត cholesterol បានយ៉ាងមានប្រសិទ្ធភាពនិងធ្វើឲ្យសុខភាពបេះដូងទាំងមូលរបស់លោកអ្នកកាន់តែប្រសើរឡើងតែទោះជាយ៉ាងណាក៏ដោយ
វាចាំបាច់នៅក្នុងការពិភាក្សាជាមួយអ្នកផ្ដល់សេវាថែទាំសុខភាពមុនពេលអ្នកធ្វើការផ្លាស់ប្ដូរទម្លាប់សំខាន់សំខាន់ដូចជារបបអាហារឬរបៀបរស់នៅរបស់លោកអ្នកជាពិសេសប្រសិនបើអ្នកកំពុងតែមានបញ្ហាសុខភាពស្រាប់ឬកំពុងតែប្រាថ្នា